បាទក្នុងពេលនេះដែរយើងខ្ញុំតាពីអ្នកកសលលំអរកាយគ្រប់នឹងជំរាបសួរទូរទស្សនិកជនដែលកំពុងតែតាមដានជាមួយនឹងកម្មវិធី iMission 2បាទនៅក្នុងពេលនេះដែរពួកយើងតាពីអ្នកក៏កំពុងតែស្ថិតនៅក្នុងទីតាំងមួយដែលកំពុងតែស្វែងរកបេក្ខជនចំនួន3ក្រុមដែលពួកគាត់នឹងស្ម័គ្រចិត្តចូលរួមប្រកួតនៅក្នុងសប្តាហ៍នេះមិនដឹងថាមានបេក្ខជនណាខ្លះដែលបានចូលរួមទេចា៎នេះកាចា៎ជាការពិតពួកថាសម្រាប់សប្តាហ៍ឈានចូលដល់វគ្គនេះគឺជាវគ្គទី5ហើយយើងក៏ស្វែងរកជាមួយនឹងអ្នកដែលគាត់មានសមត្ថភាពខ្ពស់គឺអ្នកដែលលេខ1ដើម្បីយកទៅប្រកួតនៅវគ្គប្រាច់ព្រាត់បាទដូច្នេះចង់ដឹងថានៅក្នុងសប្តាហ៍នេះបេក្ខជនណាខ្លះដែលមានវត្តមាននៅក្នុងកម្មវិធីនេះសូមអញ្ជើញទស្សនាទាំងអស់បាទជំរាបសួរខ្ញុំបាទសម្បត្តិចាជំរាបសួរនឹងខ្ញុំសេខួយថ្ងៃនេះដែរយើងខ្ញុំទាំងពីរនាក់មកលេងកម្មវិធី iMission ក្នុង season ទី2ហើយនៅក្នុងថ្ងៃនេះគឺយើងចាប់ដៃគូនេះជាក្រុមទី1ហ្នឹងហើយហើយចង់នឹងថាអារម្មណ៍របស់សេខួយថ្ងៃនេះមិនដែរគឺអារម្មណ៍ភ័យអស់ភ័យអស់ហើយចង់ប្រកួតហ្មងចង់យកឈ្នះចង់ឈ្នះហ្នឹងហើយចង់ឈ្នះអត់ចង់ចាញ់ទេអត់ចង់ចាញ់ទេតែយើងត្រូវសហការគ្នាទោះបីជាមានរឿងអីកើតឡើងក៏ដោយអូខេកុំបោះកុំរត់ចោលគ្នាយាយគ្នាមុនឲ្យហាមរត់ចោលគ្នាអូខេហើយហាមតើអីថានិយាយទៅយើងសហការគ្នាជាធ្លុងមួយមានបងគឺមានអូនសំខាន់មកឲ្យត្រូវនៅចិត្តខ្ញុំរហូតអូខេអូខេទោះមាននឹងអីក៏ដោយអូខេស៊ូស៊ូបាទកសុនជម្រាបសួរខ្ញុំបាទដាហ្វីជាមួយនឹងបងអូនស្រីរចនាបាទហើយមានចិត្តសប្បាយរីករាយមែនតើថ្ងៃនេះបានចូលរួមជាមួយនឹងកម្មវិធី iMission ហើយក៏ជាលើកទី2របស់ខ្ញុំដែរលើកទី1ហ្នឹងគឺអត់បានឈ្នះហើយបានទទួលជ័យលើកទី2ប៉ុន្តែពេលទទួលជ័យលើកទី2ហ្នឹងណាមានអារម្មណ៍សប្បាយចិត្តដូចគ្នាព្រោះអីបានឆ្លងផុតគោលដៅគ្រប់ចំណុចទាំងអស់ដែលក្រុមការងារដាក់ឲ្យសម្រាប់នាងខ្ញុំវិញគឺតែតចូលលេងលើកដំបូងឯងហើយឥឡូវហ្នឹងកំពុងតែមានអារម្មណ៍ថាភ័យអស់មិនដឹងឯងតែអត់បញ្ហាព្រោះថាមានបងប្រុសគាត់ធ្លាប់លេងកម្មវិធីហ្នឹងហើយគាត់ចូលភ័យលេខ2ទៀតប្រហែលជាលេខនេះអាចលេខ1យកលេខ1ឲ្យបានគឺតែមួយបងកាមេរ៉ាមកហ្នឹងហើយពួកយើងនឹងជួបបងប្អូនប្រជាពលរដ្ឋនៅតាមដងផ្លូវសុំគាត់ហើយសង្ឃឹមថាបងប្អូនទាំងអស់នឹងចូលរួមជាមួយពួកយើងបាទចា៎ពួកយើងបដញ្ញាឲ្យដល់គោលដៅទូពិបាកប៉ុណ្ណាក៏ដោយបដញ្ញាបដញ្ញាទោះមានឧបសគ្គច្រើនដើមច្រើនអត់មានអីញ៉ាំអត់អីទេប៉ុន្តែពួកខ្ញុំនឹងសុំបងប្អូនជាពលរដ្ឋផ្លេចជួយដល់ពួកខ្ញុំផងណាព្រោះថាពួកយើងជាកូនខ្មែរទាំងអស់ចាសជំរាបសួរបាទថ្ងៃនេះយើងទាំងពីរនាក់បានចូលរួមក្នុងកម្មវិធី iMission Season 2ខ្ញុំបាទហងសម្បត្តិសាគឺជាវិទ្យករនិងជាតារាសម្ដែងចា៎នេះខ្ញុំឡំលក្ខណៈគឺជាតារាសម្ដែងហើយនិងតារាចម្រៀងចា៎បានចូលរួមនៅក្នុងកម្មវិធី iMission Season 2តែដែលធ្លាប់តែខ្ញុំហើយក៏បងសាក៏ធ្លាប់តែលេងកម្មវិធី iMission Season 1ចា៎មានការលំបាកដូចគ្នាប៉ុន្តែមិនដឹងថា Season 2ហ្នឹងមានការលំបាកអីខ្លះទេព្រោះអីមើលទៅតាមធ្លាប់ដឹងគឺថាឃើញមានប្រឡាចអីប្រឡាចអីខ្លាចខ្លាំងជាងមុនណាចា៎ហើយនិយាយទៅចំពោះអូនឧបសគ្គខ្លាំងជាងគេពេលណាខ្លាចសត្វច្រើនអត់ខ្ញុំហ៎ខ្លាចតិចខ្លាចតិចហ៎ពូអីខ្លាចយ៉ាងអញ្ចឹងបើមានពូបងអញចូលចាំបងឯងខ្លាចខ្មោចអត់ខ្មោចខ្លាចយ៉ាងខ្លាចពូខ្ញុំអត់ខ្លាចខ្មោចដែរខ្ញុំខ្លាចវិញទេចា៎ចង់ដឹងថានៅក្នុងថ្ងៃនេះការធ្វើដំណើរពួកយើងតែខែនេះក៏អត់ដឹងចាអត់ដឹងទេចាបាទពួកយើងសារគឺមានការអត់កំបាំងមែនទេចាអត់កំបាំងនិយាយទៅអត់ដឹងសោះហ្មងចាប៉ុន្តែអត់អីទេពីអ្នកខ្ញុំនឹងស៊ូស៊ូឲ្យបានដល់វគ្គ final ផងដែរចាហើយសម្រាប់ក្រុមខ្ញុំទាំងពីរនេះគឺក្រុមទី3ចាសូមពុកម៉ែបងប្អូនចាជួយផ្ញើសារគាំទ្រដល់ក្រុមខ្ញុំទាំងពីរនេះផងអរគុណអរគុណត្រៀមខ្លួនហើយនៅហើយបាទបាទត្រៀមខ្លួនព្រោះថាទឹកមុខគឺសតាមុះមុតណាថ្ងៃនេះខ្ញុំធៀបនឹងខ្លួនធៀបនឹងចិត្ត
គឺទាំងព្រមទៅហ្មងត្រៀមកាយទៀតឃ្លៀមហុកយ៉ាងមួយដៃគូរបស់ខ្ញុំនេះនិយាយរួមទៅអត់ទៅសាប់តាសប្តាហ៍ដំបូងគឺសិនសឹងតែអង្អាចក្លាហានណាបាទសង្កេតថាជួបវិញ្ញាសាបន្តបន្តទៀតនៅតែរក្សាភាពក្លាហានអង្អាចក្លាហានចឹងដដែលខ្ញុំអង្អាចគ្រប់ពេលខ្ញុំឃើញអ្នកនិយាយទៅច្រើនចាស់ដល់ពេលច្រើនអ្នកឈ្នះគឺជឿជាក់លើខ្លួនឯងច្រើនណាស់មែនទេយើងតែជឿជាក់ដល់ពេលមានភ្នោលទេថាត្រូវធ្លាក់ទៅមុនគេអីហ្នឹងភ្នោលថាអូខេអាចធ្លាក់សប្តាហ៍ទី1ទៅទី2ទី3ទី4លេខ1រហូតចឹងជូនពរណាជំនាញតែតែបីអូអរគុណអរគុណបងខាងពិសេសក្នុងការទីក្រោយបានលុយទេចាពិសេសគឺការតាំងចិត្តរួមគ្នាចាការសហការគ្នាមកបេសកកម្មជាមួយនឹងគ្នាហើយអ្វីដែលសំខាន់បំផុតគឺរក្សាសុខភាពធ្វើយ៉ាងណាក៏ដោយព្រោះថាបេសកកម្មពីវិញ្ញាសាមួយទៅវិញ្ញាសាមួយមួយគឺសិតសឹងតែផ្សំគ្រោះថ្នាក់អញ្ចឹងអ្វីដែលសំខាន់បំផុតគឺយើងត្រូវតែសហការគ្នាបានល្អហើយរក្សាសុខភាពតែខ្លួនឯងហើយមួយទៀតនោះអ្វីដែលមិនអាចចោលបានគឺព្រេងសម្ណាព្រោះថាជួបការពេលខ្លះយើងទៅដល់មុនមែនមិនប្រកាសថាយើងនឹងឆ្លើយនៅសម្ដួលបន្ថែមទៀតចុងក្រោយត្រូវទេអញ្ចឹងអាចនឹងអ្នកក្រុមទី2គេមកដល់ទាន់គេឆ្លើយត្រូវគេអាចនឹងបានទទួលជ័យលាភីតែនេះគឺជាព្រេងសំណាងដែលយើងមើលមិនឃើញបាទថាអ្វីដែលសំខាន់បំផុតនៅក្នុងពេលនេះពីកម្មវិធីរបស់យើងតែងតែផ្ដល់ជូននៅមជ្ឈបាយក៏ដូចជាការស្រេចទឹកអស់កម្លាំងក៏យើងមាននៅភេសជ្ជៈបើកម្លាំងមានដូចជាថ្នាំពេទ្យនិងមួកការពារសុខភាពគួបផ្សំជាមួយនឹងភាពឆ្លាតវៃរបស់ពួកយើងទាំងអស់គ្នាឥឡូវនេះចង់សួរក្រុមទី1ការតាំងចិត្តទៅយ៉ាងម៉េចដែរសម្រាប់សប្តាហ៍ទី1នេះបាទចំពោះខ្ញុំបាទការតាំងចិត្តនៅសប្តាហ៍ទី1គឺយាយយាយមុំ 50% ខាងស្រីខ្ញុំ 100% 100% ខ្ញុំ 150% ច្រើនហ្នឹងអរខ្ញុំពឹងលើគាត់មិនមើលសាច់ដុំទេដល់ហើយសាច់ដុំគេពឹង 50% សាច់ដុំ 50% មិនសាច់ដុំហ្នឹង 100% ចាចំពោះទី2វិញ140បានហើយបងណាអត់ទេបើចំពោះខ្ញុំសង្ឃឹម 82% ព្រោះលេខ82នេះធំសុយគុណហ្នឹងខ្ញុំហ្នឹងអត់ទេ82ហុងសុយណាមួយតែខ្ញុំជឿជាក់លើដៃគូខ្ញុំគាត់ខាងសាច់ដុំមែនទេនេះសាលូនស្រួលលូតណាសាលូនណោះណាសាលូនមកយាយចាចាគឺចាក្រុមទី3វិញសង្ឃឹមបាន100ដែរខ្ញុំ50ខ្ញុំ50ទៀតបាទ100បានហើយអត់ចេះច្រើន100បានទៅដល់យើងសាច់ចិត្តទៅពេលដែលយើងចាបាទអរគុណដូច្នេះសូមក្រុមទី3ក្រុមនេះទទួលនៅភេសជ្ជៈបើកម្លាំងក៏ដូចជាមួកការពារនិងបរិការពេទ្យមួយចំនួនបាទយកឲ្យឃ្លានក្រុមម្នាក់ដុំអូខេមកវិញខ្លះជាប៉ុណ្ណឹងហ៎ប៉ុណ្ណឹងអូខេខ្ញុំយកបកក្រហមអរគុណ Oh really? Okay, well, next. Okay. តោះ អូហូ បកកែណោះបាញ់មកគាត់ធ្លាក់ដល់2កំប៉ុងចាហើយមកវិញបាត់បាទអត់អីអត់អីបាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅក្នុងពេលនេះដែរពួកយើងតែពីរនាក់ក៏កំពុងតែស្ថិតនៅក្នុងទីតាំងមួយដែលតម្រូវឲ្យបេក្ខជនទាំង3ក្រុមបង្ហាញសមត្ថភាពយ៉ាងពិសេសគឺត្រូវឲ្យពួកគាត់កំភ្លើងនេះចាដែលវិញ្ញាសានេះគឺតម្រូវឲ្យពួកគាត់ទាំងអស់គ្នាបាញ់កំភ្លើងហ្នឹងហើយក្នុងមួយក្រុមគឺគាត់មានចា Red Bull 2កំប៉ុងនិង Ice 2កំប៉ុងសរុបទាំងអស់គឺ4កំប៉ុងអញ្ចឹងគឺគាត់ត្រូវការពីចាភេសជ្ជៈទាំង4កំប៉ុងនេះមិនឲ្យអ្នកណាបាញ់ធ្លាក់ទេបាទក្នុងនោះដែរមិនត្រឹមតែការពីភេសជ្ជៈទាំង4កំប៉ុងនោះទេគឺការពីខ្លួនឯងដែរបើសិនថាក្នុងចំណុចក្រុមរបស់ពួកគាត់អ្នកណាម្នាក់ត្រូវចំនួន3គ្រាប់គឺត្រូវដកសិទ្ធិអត្តពលឲ្យពួកគាត់ចាញ់តែនៅសារម្នាក់គឺត្រូវតែតទល់ធ្វើយ៉ាងណាការពីបទីឲ្យបានល្អបាទចាអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាកុំភ្លេចការពារភេសជ្ជៈទាំង4កំប៉ុងហើយការពារកុំឲ្យខ្លួនឯងហ្នឹងកុំឲ្យគេបាញ់ត្រូវចំនួន3គ្រាប់តែ3គ្រាប់គឺគេដកចេញដោយស្វ័យប្រវត្តិតែម្ដងបាទចាប៉ិននេះមួកការពារចាហើយនេះគឺជាកំភ្លើងចាហើយសម្រាប់ពេលនេះគឺយកខ្ញុំទាំងពីរអ្នកកំពុងស្ថិតនៅទីតាំងភ្នំពេញអាចារីផេតបលដែលនៅទីនេះគឺមានការលេងហ្គេមពិសេសដូចជាបាញ់កំភ្លើងបាញ់កំភ្លើងបាញ់ធ្នូចាព្រោះថាទីតាំងគឺនៅកណ្ដាលទីក្រុងភ្នំពេញបងប្អូនទាំងអស់គ្នាដែលគាត់ត្រូវការលេងល្បែងកំសាន្តបាញ់ធ្នូបាញ់កំភ្លើងនេះមិនបាច់ទៅដល់ខេត្តឆ្ងាយទេចាហើយទីតាំងនៅផ្ទះលេខ544ផ្លូវលូ5សង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញឬក៏បងប្អូនទាំងអស់គ្នាក៏អាចតាក់ទងបានតាមលេខទូរស័ព្ទ0866624250965065600បាទអរគុណនៅក្នុងពេលនេះដែរចង់ដឹងថាក្រុមណាមួយដែលមានសមត្ថភាពដូច្នេះចង់ដឹងសូមអញ្ជើញទស្សនាទាំងអស់អូយចាមកទៅស្រស់ស្អាតស្រស់សង្ហាណាបាទបងកាំងទូសង្ហាហើយចាកាំងទូសង្ហាជាងមុនណាសង្ហាកាំងទូហើយឥឡូវយើងសង្ហាមែនទុំសង្ហាមិនអញ្ញាមិនជាថែមទៀតហ៎
ចឹងហើយចឹងហើយចឹងនិយាយតចឹងហ្នឹងបាញ់មកធ្វើបាបលហូននិយាយទៅឥឡូវដល់លក្ខណៈតកះឲ្យនៅបដោសមៀនទៅហើយចាទេបាទដល់តកាន់កភ្លើងយល់អត្តន័យនៃការស្លៀកពាក់ហ្នឹងហើយនៅហើយកាន់កភ្លើងយល់ហ្នឹងណាយើងនឹងបាញ់គ្នាបងតែលក្ខណៈតកនៃកម្មវិធីរបស់យើងនៅក្នុងថ្ងៃហ្នឹងគឺតម្រូវឲ្យអ្នកទាំង3ក្រុមគឺមួយក្រុមការពារនៅភេសជ្ជៈបាទ Red Bull ក៏ដូចជា I បាទគឺមាន4កំប៉ុងនិយាយទៅដោយពួកយើងកំពុងអាការពីប្រទីខ្លួនឯងអញ្ចឹងអញ្ចឹងបើសិនបើថាក្នុងចំណោមពួកយើងការពីហើយយើងបាញ់ទៅផ្ដួលខាងគូបដិបករបស់យើងមកក្រុមទៀតដែលគាត់ផ្ដួលជាមួយនឹងភេសជ្ជៈ4កំប៉ុងនឹងដែលយើងបាញ់ត្រូវហើយបើសិនបើថាយើងបាញ់ត្រូវជាមួយនឹងគូបដិបករមួយក្រុមទៀតដែលត្រូវចំនួន3គ្រាប់គឺដកតែមួយចេញបាទអ្នកដែលនៅគឺនៅបន្តកម្មវិធីរបស់យើងទៀតអញ្ចឹងបញ្ជាក់ថាយើងការពីទាំងកំប៉ុងភេសជ្ជៈរបស់យើងទាំង4កំប៉ុងហើយការពីទាំងខ្លួនឯងទៀតកុំអោយអ្នកផ្សេងបាញ់ត្រូវយើង3គ្រាប់គឺគេដកយើងចេញពីការប្រកួតនេះតែម្ដងណាបងមកបាញ់បាញ់ត្រូវម្នាក់ដកតែម្នាក់ចេញទៅតែម្នាក់អេចឹងម្នាក់ទៀតនៅរ៉ាប់រងបាញ់តតល់មួយគេគាត់6ដំបូងខ្ញុំបាញ់ពីគាត់ទៅអូអញ្ចឹងយល់ទេយល់ពីលក្ខណៈទីតាំងគឺមាននៅខាងនោះខាងនោះហើយហ្នឹងខាងនោះមួយទៀតចឹងអាចជ្រើសរើសទីតាំងណាក៏បានដែរចាស្រឡាញ់ទីតាំងមួយណាអាចជ្រើសរើសទីតាំងមួយនោះនិយាយទៅទីតាំងណាក៏ហុងសួរខ្ញុំល្អដែរបាទបាទយកគេមិនចាញ់ហ្នឹងអត់ទេហុងសួរហ្នឹងគឺបាញ់គាត់ត្រូវគេបាញ់ត្រូវអេបាញ់ខោស្លាយគាត់ក៏ប្រឡើងបាទអរគុណចឹងអាចជ្រើសរើសទីតាំងបានសម្រាប់អ្នកទាំង3ក្រុមចឹងទាំង3ក្រុមជ្រើសរើសទីតាំងរៀងៗខ្លួនណាបាទបងសួរសួរទាំងអស់គ្នាសួរដល់1 2 3យល់ពីលក្ខណៈអឺយល់បងយល់អញ្ចឹងចាហើយសំខាន់គ្របនៅក្នុងនោះមានតែ100គ្របឯណាចាំបងអញត្រូវគិតថាអឺមើលទៅចំកូនដែរហើយចាំបាញ់ក៏បាញ់ទៅពីតែអស់គ្របយើងចាញ់គេណាចាំបើអស់គ្របអត់មានថែមទេហ្នឹងអត់មានថែមមានតែ100គ្របទេអូខេចាំស៊ូនេះអូខេស៊ូតាពីជាប់អីនៅកន្លែងនេះកណ្ដាលនេះណោបងអញទៅបាញ់គេដែរទៅបាញ់គេអ្ហាបងដើរបាញ់គេតែនៅកន្លែងនេះអូខេអាចការពីកំប៉ុងយើង4នឹងបានណាអូខេអូខេមើលកំប៉ុង4ឲ្យ4កុំឲ្យមានខ្មាំងចូលមកបើតើខ្ញុំគិតថាបើកាប់អូខេគ្រាប់យើងមានតែ100គ្រាប់ទេណាហើយបាញ់គេអស់យកមានឯកាពីកំប៉ុងយើងឯណាអូខេបាញ់គេច្រើនពេកមើលកន្លែងណាត្រូវបាញ់ញ៉ាំបាញ់ឃើញមានអូនចា
អរេមកនេះអត់ត្រូវឯងឆ្ងាញ់ទីបាទទៅចែកដបងណៃព្រោះខ្ញុំឃើញអាវគាត់នឹងឃើញខែខ្ញុំបាញ់មកមកអាវតែចាំឲ្យនេះចូលកន្លែងអង្គនិយាយគាត់នេះរ៉េតមកណាចឹងមកជាងអរេសំតោសំតោនេះអីបងខ្ញុំជួមនេះដែរខ្ញុំជួមអូននឹងជិះឡានណាបងលៀបអាយនេះក៏អត់សំតោគេទីតើខានអត់មានត្រូវណែអត់ត្រូវណែកាពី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 អូយខ្ញុំមកអេមហើយមកលើកយកមកឲ្យចាំមកឯកាំងអីចាសួរអ្នកអរគុណគេធ្វើចាញ់ដបងបាទអូអស់ខែខ្លាំងណាស់ពីបែបតែចេះដឹកក្រុមបងបងនេះគេចាញ់ដបងណាស់តអានេះខ្ញុំទួស្គាល់ថាខ្ញុំចាញ់មែនតែស្អាទីតាំងអូទីតាំងទីតាំងទៀតដល់ហើយខ្ញុំឆ្វេងមកស្នាមទៅមកអត់ទេតាគេយើងតាំងពីដើមមកយើងខាងនោះខាងណាក៏បានអត់ទេលេងអង្គសុយគឺអង្គសុយអង្គសុយបាទអង្គសុយគឺត្រូវគ្រប់ជ្រុងអញ្ចឹងហើយពាក់ទី1អានដំបូងដំបូងនេះអង្គសុយទៅបានណាគេទៅឡើងទៀតអូអត់ចាមែនសុយមិនមែនបងចាញ់មែនអានៅខាងស្រីគ្នានៅកាហ្វេប្រទេសព្រះទៅដាវីគេអង្គសុយពណ៌ក្រហមអញ្ចឹងគ្រាប់ពណ៌ក្រហមតែងតែរកអង្គសុយពណ៌ក្រហមហ្នឹងហើយបាទខ្ញុំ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 ខ្ញតែចាំសាកវិញមិនដែរបាទអត់អីព្រោះអីតែគុំខ្លួនណាស់ខ្ញុំនៅឆ្ងាយព្រោះអីនៅកាពីកំប៉ុងហ្នឹងអញ្ចឹងគេអត់ទៅហ៊ានងាយបាញ់ទេដល់ចាំទៅតែគេទីពេញមើលឃើញតោស្នោអត់មានឈឺឬក៏មានផលប៉ះពាល់អីតោអត់មានធ្វើឲ្យយើងឈឺចាប់ទេចាតែគ្រាន់តែខ្ញុំខ្លាចដែរអរិធម្មធម្មតាយើងឈរនៅនឹងខ្ញុំអ្នកបាញ់យើងអ្នកស្រីវអញ្ចឹងថាជាការប៉ិនហើយអ្វីដែលសំខាន់បំផុតនៅក្នុងវិញ្ញាសាលើកនេះគឺតម្រូវឲ្យបេក្ខជនទាំង3ក្រុមបាទគឺគាត់បាញ់ព្រួញហើយគឺក្នុងមួយក្រុមរបស់គាត់នឹងអ្នកណាបាញ់ក៏បានអ្នកណាដាក់ផ្លែឈើទៅលើក្បាលក៏បានដែរបាទតែអ្វីដែលសំខាន់បំផុតគឺអត់បាយមកមុខទេបាយខ្នងបាទគាត់បាយខ្នងមិនដូចការមិញណាបើថាគេតែគាត់ចង់បាយមកមុខក៏បានដែរអត់ទេបាយខ្នងឲ្យសម្រាប់ពួកគាត់ទាំង3ក្រុមបើសិនជាបាញ់ចាអ្នកក្រុមមួយណាដែលគាត់បាញ់ផ្លែឈើជួយពីលើក្បាលគាត់អាចមានសិទ្ធិទៅកាន់កោដដៅបន្តទៀតបានបាទដូចជាចង់ដឹងថាក្រុមណាមួយដែលពួកគាត់មានសមត្ថភាពអាចបាញ់ត្រង់ជាមួយនឹងផ្លែឈើដែលដាក់នៅលើក្បាលបាននោះសូមអញ្ជើញទស្សនាសួស្ដីបន្តទៀតអ្នកសាមីសួស្ដីជើងខ្លាំងឃើញទេឃើញទេអត់មានសាយគេទេអត់បានដឹងផងឃើញផ្លែឈើទៀតអត់កុំថាឲ្យខ្ញុំដាក់ទូលឲ្យគេបានប្រកាសឲ្យពួកថាមានសាវគ្គហ្នឹងគឺពីរអ្នកយើងហ្នឹងជ្រើសរើសមួយណាអ្នកដាក់ផ្លែឈើលើក្បាលក្បាលអ្នកណាអ្នកបាញ់ក្បាលណាឥឡូវភាសាគ្នាហើយអ្នកណាដាក់ផ្លែឈើអានេះខ្ញុំតែបងទូលហើយតែបកកែបាញ់ព្រួយជាងគេខ្ញុំគិតថាឲ្យដៃគូអ្នកបាញ់ព្រោះដៃគូបាញ់ត្រង់ហើយសំខាន់បំផុតហ្នឹងហើយសំខាន់បំផុតកលៈប៉ណ្ណឹងថាមានកម្លាំងទាញដែរអត់ទាញធ្នូព្រោះថាត្រូវការកម្លាំងខ្លាំងមែនទែនអញ្ចឹងបើសិនអញ្ចឹងគឺឲ្យខាងសាក់គាត់ជាអ្នកបាញ់វិញចាំសុខចិត្តរោគ្រោះចាំទូបាញ់ទូគ្រប់ពួយអត់ឈឺណាស្មៅអញ្ចឹងមកចង់ដាក់ផ្លែឈើឲ្យឈរចំហៀងឈរបាយខ្នងបាយមុខមិនក្បាលណាអត់តែលាក់ពេញចិត្តមិញការសាក់ហើយមិញអត់អីអត់អីមកណាទៅសងំយូរទៀតនោះត្រូវមកមានបាញ់ឥឡូវចាំបដាមកណាអូខេចា1 2 3ឲ្យលាក់ឈរនៅមុខទាំងខ្មៅនេះមុខទាំងខ្មៅឲ្យទៅឲ្យផ្លែឈើ3មុខនោះអាចរើសយកបានមួយណាក៏បានដែរម្ដងណាម្ដងបងសាក់អាបាញ់ទៅមកអងផ្លែម្ដងហើយមិនមែនបាញ់ក្បាលអូនទេណាហើយនៅបង
Cái chân là Skim. Em chưa chạy lên ngoài anh đấy. Ủa đời. Rồi viên nè tầng pi nè na chỉ nè banh rối nè na chỉ nè đạp lại chơi lực bà. Còn chỉ nè banh nhom. Tiệt đấy. Đạp lại chơi. Lực muốn cái banh này anh ta lấy đi bông banh này mà đón á. Chà, chắc những banh này ai á. Chà, bông bịt giặt á. Ok, chắc nó chập đào, su su tụi ngọt kia. Bông ai cũng mang thầy nhóm á. Ok hơn. Bông làng lơ lên này. Anh đây nè, nghiêm á. Ôi, dôm lại. Chập chập. Cũng dôm ơn. Bông bánh làng lơ cũng mang cho khóng. Ok. Một cầm tầm rong một á. Được skim on skim. Chập chập chập. Bình cơ. Phải nhau. Bằng bánh lăng lơi. Ôi, mày đâu mà cắn. Ôi, mình muốn tha thầy tiết đấy mày. Bánh dương chọc dưới sao bánh khô thế? Bánh dương chọc dưới sao bánh khô lỡ cho bánh dưới sao môi tiết. Dương và to mà bị phục tập ở trang cái này không bình. Bị phục tập ở trang cái này không bình. À cái lấy xuống cái lên cái tổng thơ thơ mây này cái này không bình. À cái lấy xuống cái tổng thơ thơ mây hả? Ta Ta lên Bế sức cạn cầm bí xe. Ai mi xe.